Chúng đã ra trong riêng xây lòng đập thân ảnh đã chết Selena Gomez cha chị đã ra xây mùi rút đã mít nẹ công trô tràn tụ tiền bà tế tài mà đón. Hai rõ sẽ cao phía bà bọt đã ra xây rút ni cứ tăng tài miền phân phân chạp ả rõm sơ tại cổ bè. Bà tụ bây chỉ nên thân lọc bạn mục bì xây lập bạc mùi rì dạ thông có bệnh mến. Bạn ta ca vơ trả lọc mọc vinh cho nước nông bị thay xây lập bạc xa chứ thamay. Selena cứ căng tài miền bà chìa bà dập hiệp khăn chương môn tài tiệt. ជាការពិតដោយដែលហ្វេនហ្វេនចារបស់តារាចម្រៀងរូបនេះផ្ទាល់បានដឹងស្រាប់ហើយថាសេលេណាមានទាំងសមត្ថភាពនិងទេពកោសលហើយនិងរូបសម្រស់ស្រស់ស្អាតដែលរាល់ពេលតារាចម្រៀងរូបនេះរៀបចំខ្លួនម្ដងម្ដងគឺឃើញថាមានភាពលេចធ្លោស្រស់ឆើតឆាយតែម្ដង មិនតែប៉ុណ្ណោះតារាចម្រៀងដែលស្លៀកពាក់ស្ទាយតែងខ្លួនមានភាពទាន់សម័យនិងប្លែកប្លែកមិនមានអ្នកណាដូចនោះទេ ជាស្ដែងទស្សនិកជនគឺធ្លាប់បានឃើញមកមាត់និងសម្រស់តារាស្រីរូបនេះនៅពេលផាត់មុខតែបានក្រឡេកមកមើលរូបភាពដែលនាងតបតែងមុខវិញអត់សរសើរពីរូបសម្រស់ធម្មជាតិរបស់តារាស្រីនេះចាតារាស្រីលំដាប់អន្តរជាតិនេះគឺមិនសរសើរមិនបាននោះទេដោយសារតែផ្ទៃមុខរបស់នាងគឺពិតជាភ្លឺរលោងនិងតឹងណែនតែម្ដងក្នុងនោះដែរបើទោះបីជាមិនទាន់ផាត់មុខនិងលាបម្សៅក៏ពិតមែនតែមើលទៅមុខមាត់របស់នាងមិនមានភាពស្លេកនោះទេគឺស្រស់ស្អាតខ្លាំងមិនចាញ
ស្រាប់ណាដូច្នេះនៅពេលដែលបន្ថែមជាមួយនឹងការ back up ទៅគឺកាន់តែមានភាពលេចធ្លោតែម្ដងចា Selena ចាអញ្ចឹងឥឡូវនេះដែរយើងបញ្ចប់ជាមួយនឹងព័ត៌មានទាក់ទងទៅនឹងតារាបរទេសយើងចាបន្តជាមួយនឹងតារានៅក្នុងស្រុកខ្មែរយើងវិញម្ដងចាគឺទាក់ទងទៅនឹងកញ្ញាមានសូនីតាចាអញ្ចឹងមានសូនីតាគឺកំពុងតែទាក់ទាញការចាប់អារម្មណ៍ជាមួយនឹងស្ទាយថតរូបនៅលើរថយន្តនិងម៉ូតូទំនើបទំនើបដែលមើលទៅគឺមានភាពទាក់ទាញខ្លាំងចាតារាសម្ដែងនឹងដើមម៉ូតរៀងខ្ពស់ស្រឡះចាគឺកញ្ញាមានសូនីតាដែលធ្លាប់លេងខ្លួនជាមួយនឹងសិលាបំពាក់ឈុតបង្អួតរៀងជាមួយនឹងធម្មជាតិឬក៏ឆ្នេរខ្សាច់ប៉ុន្តែឥឡូវនេះផងដែរចារាជិនីកុមាររូបនេះគឺមកលេងស្ទាយកាន់តែប្លែកជាមួយនឹងឡាននិងម៉ូតូទំនើបវិញម្ដងជាមួយនឹងកាយវិការលវត់លវន់ចាមានសូនីតាគឺនៅលើជានជំនិះទាំងនេះទទួលបានការចាប់អារម្មណ៍ខ្លាំងមែនទែនចាពីសំណាក់អ្នកលេងបណ្ដាញសង្គមឈុតខ្លះគឺត្រូវថតរំលេចចេញពីកណ្ដាលព្រៃជ្រៅនៃភ្នំអរ៉ាខេត្តកំពង់ស្ពឺឯណោះចាអញ្ចឹងទស្សនារូបភាពប្រមាណសន្លឹករបស់កញ្ញាចាមើលទៅគឺចាពិតជាប្លែកភ្នែកមែនទែនចាចាំបន្ទាប់ពីឃើញរូបភាពដែលបានបង្ហោះនេះហើយគឺធ្វើឲ្យអ្នកគ្រប់គ្រងនិង fan ចាគឺសរសើរទៅលើទេពកោសលនៅក្នុងការចាស្វែងរកនៅម៉ូតប្លែកផ្តិតយកនៅរូបភាពចាស្អាតស្អាតដើម្បីឲ្យចែករំលែកទៅដល់អ្នកគ្រប់គ្រងរបស់អ្នកកញ្ញាចាមានសូនីតាចាអញ្ចឹងយើងបញ្ចប់ជាមួយនឹងព័ត៌មានចាស់តតងតនឹងមានសូនីតាបន្តជាមួយនឹងព័ត៌មានរបស់យើងចុងក្រោយមួយទៀតចាគឺតតងតនឹងតារាចិនវិញម្ដងចាគឺក្រោយមានពាក្យចចាមរាមរឿងលេងលះនិងមានផ្ទៃពោះជីវ័យគឺឆេះដុំចាហើយឡើងមកបកស្រាយតែម្ដងចាអញ្ចឹងលោកអ្នកគឺពិតជាបានស្គាល់ហើយចាគឺតារាសម្ដែងស្រីរ៉ាប៊ីលីនឬក៏យើងស្គាល់នាងភិជ្រានឹងគឺហៅថាពនាងជីវ័យចាអញ្ចឹងគឺមានពាក្យចចាមរាមបានចេញមកយហោហែមួយរយៈក្រោយនេះនៅក្នុងសង្គមសិល្បៈចិនកំពុងតែចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើរឿងរ៉ាវគ្រួសារជីវិតឯកជនរបស់តារាសម្ដែងចិនរូបនេះចាពីតំណោះនៅក្នុងគ្រួសារឈានទៅដល់ការលេងលះនឹងថាតារាស្រីរូបនេះកំពុងពពោះកូនទី2
ជាស្ដែងការពីថ្មីថ្មីនេះបន្ទាប់ពីតារាសម្ដែងស្រីរូបនេះបានចូលរួមក្នុងព្រឹត្តិការណ៍មួយក៏បានឆ្លើយតបពាក់ព័ន្ធទៅនឹងប្រព័ន្ធផ្សព្វផ្សាយដែលបាននិយាយពាក្យចចាមអារ៉ាមមិនច្បាស់លាស់ដែលបានរំខានជុំវិញជីវិតផ្ទាល់ខ្លួនជាពិសេសនោះគឺប៉ះពាល់ខ្លាំងទៅដល់អារម្មណ៍របស់នាង ដែលឡែកអ្នកបដាយកូនមួយរូបនេះបានបញ្ជាក់ថាវាពិតជាព័ត៌មានមិនមានអ្វីច្បាស់លាស់តរតែបន្តិចសោះដោយបានបន្ថែមទៀតថាពាក្យចចាមអារាមថាខ្ញុំលែងលះគ្នាបន្ទាប់មកពាក្យចចាមអារាមថាខ្ញុំមានផ្ទៃពោះចុះបើថាខ្ញុំលែងលះតើខ្ញុំអាចមានផ្ទៃពោះមិនបានហើយបើសិនមកថាខ្ញុំមានផ្ទៃពោះហេតុអ្វីនៅតែគិតថាពួកខ្ញុំលែងលះគ្នាទៅវិញ យ៉ាងណាមិញអ្នកស្វាមីហាក់បីដូចជាមិនខ្វល់នឹងពាក្យរិះគន់មិនឈប់ឈរនឹងពាក្យចចាមអារាមមិនពិតទាំងនោះកន្លងមកនោះតែលើកនេះប្រហែលជាប្រពន្ធរបស់ចាវឡាក់ហូគឺទ្រាំមិនបានបែរជានិយាយទៅកាន់អ្នកសារព័ត៌មានពាក់ព័ន្ធនឹងរឿងពាក្យមិនពិតទាំងនោះទៅវិញចាអញ្ចឹងកន្លងមកគឺតែតែមានពាក្យចចាមអារាមទាក់ទងទៅនឹងជីវិតគ្រួសាររបស់ជីវ័យនឹងច្រើន ចាប៉ុន្តែគាត់ចេះតែទ្រាំណាស់ចាដល់ពេលលើកនេះគឺថាទ្រាំនឹងបានហើយចាអញ្ចឹងពាក្យចចាមអារាមថាលែងលះមានផ្ទៃពោះអញ្ចឹងអ្វីទាំងអស់នេះគឺសុទ្ធតែជាព័ត៌មានមិនពិតនោះទេចាអញ្ចឹងធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍របស់គាត់ខ្លាំងចាជិះសូមបញ្ចប់ទាក់ទងទៅនឹងរឿងរ៉ាវសង្គមសិល្បៈចាទាំងក្នុងនិងក្រៅប្រទេសតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបជាមួយនឹងរូបនាងខ្ញ